ដោយស្លាប់ដោយសារបាតុភូតធម្មជាតិរន្ទះបាញ់នៅតែប្រពន្ធនឹងកូន 3នាក់ទទួលបានការចូលរួមរំលែកទុកពីសមាគមសសបសខេត្តស្ទឹងត្រែង Slack Grand View ជាអ្នកលើកទេពកោសល្យបទធីតារបស់អស់លោកអ្នកនៅរសៀលថ្ងៃទី12ខែឧសភាឆ្នាំ2023លោកផឹកវិជ្ជាវីប្រធានសមាគមសម្ព័ន្ធប្រជាជនដើម្បីសន្តិភាពបានដឹកនាំក្រុមការងារនាំយកជាគ្រឿងឧបភោគបរិភោគដែលជាអំណោយសប្បុរសធម៌ទៅចូលរួមរំលែកទុកដល់ប្រពន្ធជាក្រុមគ្រួសារនៃសពស្លាប់ដោយបាតុភូតធម្មជាតិរន្ទះបាញ់កាលពីថ្ងៃទី8ខែឧសភាឆ្នាំ 2023នៅចំណុចដីចំការរបស់ខ្លួនស្ថិតនៅភូមិថ្នោតថ្មីឃុំសំអាងស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងអំណោយនេះបានផ្ដល់ជូនគ្រួសារនៃសពនៅថ្ងៃបុណ្យគម្រប់7ថ្ងៃសពជន់រងគ្រោះមានឈ្មោះសឿងហាយអាយុ53ឆ្នាំរស់នៅភូមិថ្នោតថ្មីឃុំសំអាងស្រុកថ្លាបរិវត្តចំណែកប្រពន្ធជន់រងគ្រោះមានឈ្មោះសែមឡៅអាយុ51ឆ្នាំរស់នៅក្នុងភូមិឃុំជាមួយគ្នាខណៈ ពេលបានស្លាប់ទៅត្រូវទទួលមើលថែចិញ្ចឹមកូនចំនួន3នាក់នៅក្នុងបន្ទុកគ្រួសារនេះឱកាសនោះដែរលោកផឹកវិជ្ជាវីប្រធានសមាគមសសបសប្រចាំខេត្តស្ទឹងត្រែងរួមនឹងក្រុមការងារបានលើកឡើងថានេះជាទឹកចិត្តក្នុងការចូលរួមរំលែកទុកដល់ក្រុមនេះហើយនេះគឺជាគ្រោះថ្នាក់កើតឡើងដោយយថាហេតុយើងពុំអាចមើលដឹងមុននោះទេរូបលោកក៏សូមឲ្យគ្រួសារនៃសពមើលទុកដាក់ថែរក្សា កូនចៅឲ្យបានល្អនិងបន្តការរៀនសូត្រឲ្យបានគ្រប់គ្រប់គ្នាបន្ទាប់ពីវេលានេះទៅគឺត្រូវដើរតួនាទីជាម្ដាយផងនិងជាឪពុកផងបន្ទុកទ្វេដងលោកប្រធានសមាគមបានបញ្ជាក់ថាបើទោះបីជានៅទីណាកន្លែងណាក៏ដោយឲ្យតែមានការខ្វះខាតនិងមានទុកលំបាករបស់បងប្អូនប្រជាពលរដ្ឋពោលគឺសមាគមនិងតាមរយៈសមាគមដែលមានសប្បុរសជនបានចូលរួមចំណែកជាមួយរាជរដ្ឋា ភិបាលបន្ទាប់មកសមាគមនឹងនាំយកនៅសទ្ធាជាសប្បុរសធម៌ទាំងនេះទៅតាមលទ្ធភាពដែលធ្វើបានរួចយកទៅផ្ដល់ជូនដល់ដៃបងប្អូនដែលមានការជួបនិងកង្វល់នឹងការខ្វះខាតឲ្យខានតែបានទោះមានការចូលរួមតិចក្តីច្រើនក្តីដោយមិនប្រកាន់និន្នាការឡើយគួរបញ្ជាក់ដែលថាសទ្ធាសប្បុរសធម៌ដែលបានមកពីការចូលរួមជួយឧបត្ថម្ភនេះគឺបានពីសំណាក់លោកជំទាវរតស្រីណា លោកស្រីជុំចំណាត់ហៅចែមួយម្ចាស់ហាងសាឡនអាមួយរួមនឹងលោកខូសេងហៀងប្រធានកិត្តិយសសសបសដែលបានចូលរួមរំលែកទុកតាមរយៈក្រុមការងារក្នុងនោះរួមមានមីពីកេះទឹកត្រីមួយយួរទឹកស៊ីអ៊ូមួយយួរត្រីខកំប៉ុងពីរយួរ ប្រេងឆាពីរដបប៊ីចេងពីរកញ្ចប់ស្ករសមួយកញ្ចប់ខ្ទឹមសមួយគីឡូក្រាមទឹកពិសាបរិសុទ្ធ6យួរអាវយឺតពីរខោអាវឈុតពីរសម្រាប់អង្គមួយបាវស្មើ50គីឡូក្រាមនិងថវិកា400,000 រៀល Oh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនក្រែងវិយូសាលារៀនក្រែងវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែងវិយូមានបញ្ចុះតម្លៃ10%ទៅដល់30%មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែ
4384 សូមអរគុណ